ខ្ញុំឈឺអ្នកនគ្នាហើយខ្ញុំមកថើវីដេអូឲ្យបងប្អូនអ្នកនគ្នាឃើញខ្ញុំជွမ်းនេះហ៎ខ្ញុំអត់សូវស្រួលខ្លួនអ្នកនគ្នាខ្ញុំឈឺយ៉ាងណាក៏ដោយគឺខ្ញុំត្រូវថើវីដេអូដើម្បីអ្នកនគ្នារឹងមមដូចខ្ញុំខ្ញុំឈឺដោយសារតែអាការសុខភាពវាអត់សូវល្អមួយរយៈនេះដាលខ្លាំងពេកដាលហើខ្លាំងពេកសុបាយខ្លាំងពេកឈឺក៏ប៉ុន្តែឈឺដើម្បីវិន័យ ខ ok, <laughs> <đo> ្ញុំចង់ចែករំលែកបងប្អូនអោកគ្នា2ករណីការលើកទឹកចិត្តហើយនិងវិន័យពីមុនខ្ញុំពិតជាសប្បាយចិត្តមែនតើនៅពេលដែលមានគេលើកទឹកចិត្តប្អូនណាខំប្រឹងធ្វើនេះធ្វើនេះទៅដល់យូរទៅការលើកទឹកចិត្តគេជិះពីដំបូងឡើយឡើងខ្ពស់ប្អូនណាប្រឹងទៅប្អូននឹងល្អជីវិតប្អូននឹងអស្ចារ្យដល់គេលើកទឹកចិត្តលឺកទី2គេលើកទឹកចិត្តបែនេះប្អូនណាអញ្ចេះជិះជិះជិះវិធី Tiếp ទៅ Tiếp ទៅអ្នកអោកគ្នាប៉ុន្តែ នៅពេលមួយដែលខ្ញុំដាក់វិន័យលើខ្លួនឯងខ្ញុំអត់ត្រូវការការលើកទឹកចិត្តច្រើននេះវិន័យនឹងខ្លួនឯងមួយថ្ងៃខ្ញុំត្រូវខំផងធ្វើអីគេខ្លះការងារខ្ញុំមានអីគេស្អែកឡើងការងារខ្ញុំមានអីគេមានអីគេមានអីគេពីព្រោះខ្ញុំគិតថាការលើកទឹកចិត្តគឺអាចធ្វើឲ្យជីវិតយើងជោគជ័យបាននេះការលើកទឹកចិត្តធ្វើឲ្យអារម្មណ៍យើងប្រសើរឡើងវិញមានអារម្មណ៍ស្រឡះក្នុងការធ្វើការងារមានអារម្មណ៍ល្អ ប៉ុន្តែវិន័យបើសិនជាបងប្អូនអរគញបង្កើតវិន័យនៅក្នុងជីវិតជីវិតបងប្អូនអរគញនឹងជោគជ័យហេតុអីបើខ្ញុំថាជោគជ័យដូចខ្ញុំចឹងទូននីតិខ្ញុំគឺត្រូវខិតខំធ្វើការមើលក្រុមហ៊ុនធ្វើវីដេអូខំរហូតការងារខំធ្វើជាប្រចាំថ្ងៃប៉ុន្តែមិនខំខ្ពស់ពេកទេណាការងារដាក់មកប៉ិនៗប៉ុណ្្នឹងគឺធ្វើប៉ិនៗនឹងរហូតងាយទោះបីជាខ្ញុំឈឺក៏ខ្ញុំនៅតែខំផឹងធ្វើខ្ញុំជាខ្ញុំឈឺខ្ញុំធ្វើរហូតទោះតែខ្ញុំថា ដើរលេងរួចទើបខ្ញុំសម្ញថាខ្ញុំងថ្ងៃនេះខ្ញុំសូមច្បាប់ខ្លួនឯងមងថ្ងៃវិមើលទៅវិហាក់បីដូចជាដាក់សម្ពីតលើខ្លួនឯងក៏ប៉ុន្តែអាសំពីតមួយដែលខ្ញុំកំពុងតែដាក់លើខ្លួនឯងនេះហើយវិពិតជាបានលទ្ធផលឲ្យខ្ញុំជោគជ័យមែនខ្ញុំឃើញលទ្ធផលខ្ញុំច្រើនក្នុងឆ្នាំថ្មីនេះខ្ញុំបានបង្កើតក្រុមហ៊ុនមួយបានដល់ជោគជ័យខ្ញុំបានធ្វើវីដេអូល្អៗច្រើនខ្ញុំបានបំពេញកាតព្វកិច្ច នៅវិញនេះខ្ញុំបានដាក់គិតលេខមើលតើគេពីរមួយឆ្នាំមុនវិញបងប្អូនខ្ញុំថាការលើកទឹកចិត្តពីគេទៅរកគេសិនគេបកកាយໃຫយគេលើកទឹកចិត្តយើងឲ្យល្អដល់ពេលថ្ងៃហ្នឹងអត់សុខចិត្តទៀតណាទៅរកគេទៀតសិនបងនឹងបកកាយໃຫយគាត់លើកទឹកចិត្តបានល្អណាគឺទៅរកគេរហូតមានអារម្មណ៍ថាថ្ងៃណាក៏ត្រូវទៅរកគេថ្ងៃណាក៏ត្រូវទៅសុំការប្រោះព្រំពីគេមកដែរទឹកចិត្តល្អពីគេមកដែរហើយគេពិតជាល្អមែន ប៉ុន្តែអាការៈដែលគេណែនាំយើងគឺវាមិនល្អលោហូតទេអ្នកអញពេលខ្លះគេក៏ហត់ការងារគេដែរអញ្ចឹងដល់ពេលខ្ញុំបែងចែកឆ្នាំនេះខ្ញុំអត់សូវទៅជួបគេលើកទឹកចិត្តច្រើននេះខ្ញុំដាក់វិន័យលើខ្លួនឯងខ្ញុំថាការលើកទឹកចិត្តគេត្រូវហើយតែបើខ្ញុំថែវិន័យខ្ញុំកាន់តែល្អទៀតមានន័យថាភាពរីកចម្រើនភាពជោគជ័យវាកាន់តែដើរខិតទៅមុខឡើងទៅមុខឡើងទៅមុខលោហូតវាអត់វាអត់ដាំចូលក្រមហ៎បងបងអញ្ចឹងវីដេអូនេះខ្ញុំចង់ឲ្យបងបងៗអ្នកគ្នាចេះដាក់វិន តោះស៊ូធ្វើបើឆ្លាញអីមួយហត់យ៉ាងណាក៏ត្រូវធ្វើហើយការដឹកទឹកចិត្តក៏យើងត្រូវតែចង់បានពីគេមកដែរក៏ប៉ុន្តែកុំចោលអីសោះវិន័យគឺខ្ជិលគឺអត់អាចចោលបាននេះខ្ញុំអត់ដឹងថាហេតុអីបងខ្ញុំផ្លាស់ប្ដូរខ្លាំងមែនតើម្ដងរងថ្ងៃនេះអ្នកទាំងអស់អាចទៅស៊ូអ្នកផ្ទះខ្ញុំបានអ្នកទាំងអស់អាចទៅស៊ូស្យទៅអ្នកទាំងអស់អាចស៊ូសាមីឬក៏ទៅស៊ូអ្នកដែលនៅជុំវិញខ្លួនខ្ញុំទាំងអស់សម្បិតតែសងសាចាស់ខ្ញុំឬក៏អ្នកណាផ្សេងៗអញ្ចឹងណាស៊ូពួកគាត់បានគឺ ខ្ញុំខខពីមុនខ្ញុំខិតខំមែនតខ្ញុំខំពួកពួកខ្ញុំគាត់ថាខ្ញុំត្រូវតែជោគជ័យខ្ញុំត្រូវតែទៅមុខហើយអ្វីដែលខ្ញុំខំនោះគឺពិតជាទទួលបានជោគជ័យមែនហើយបងប្អូនទាំងអស់គ្នាក្តីសង្ឃឹមក៏កុំបោះបង់ចោលដែរក្តីសង្ឃឹមក៏មានការលើកទឹកចិត្តពីគ្រូសាស្ត្រក៏មានថែមតវិន័យមួយទៀតបងប្អូនទាំងអស់គ្នានឹងទទួលបានជោគជ័យសូមដាក់វិន័យនៅក្នុងជីវិតអ្នកទាំងអស់គ្នា ដើម្បីស្វែងរកភាពជោគជ័យក្នុងជីវិតភាពជោគជ័យនឹងមានន័យថាបើយើងដាក់វិន័យរាល់ថ្ងៃខ្ញុំសន្សំលុយមួយថ្ងៃ10ដុល្លារ10ដុល្លារ10ដុល្លារគបដកចាយនោះ100ថ្ងៃអ្នកទាំងអស់គ្នានឹងឃើញលុយដែលអ្នកទាំងអស់គ្នាចង់បានហើយប៉ុន្តែបើអ្នកទាំងអស់គ្នាដាក់វិន័យទេសន្សំបាន2ថ្ងៃដក50ទៀតសន្សំបាន2ថ្ងៃដក20ទៀតអញ្ចឹងអ្នកទាំងអស់គ្នាអត់នឹងទៅបានជោគជ័យទេទូបីខំធ្វើវីដេអូក៏ដោយខំហៅស៊ីក៏ដោយខំដេកបាក់ក៏ដោយដាក់វិន័យមួយថាយើងត្រូវតែធ្វើបាន ខ្ញុំជឿថាបងប្អូនទាំងអស់គ្នាធ្វើបានវាមិនដែរថានៅលើโลกនេះគេធ្វើបានហេតុអីបានយើងធ្វើមិនបានយើងធ្វើបានដូចគ្នាជឿជាក់លើខ្លួនឯងបំពេញក្តីស្រឡាញ់ខ្លួនឯងដាក់វិន័យឲ្យខ្លួនឯងវីដេអូនេះនៅសុកសុកភ្នាក់ឡើងគឺចង់ចែករំលែកអញ្ចឹងតែម្ដងក្តាយប់ពីព្រោះថាកោដដៃខ្ញុំត្រូវតែមានវីដេអូបែប encouragement បែបលើកទឹកចិត្តបែបអញ្ចឹងមួយខែក៏ត្រូវមានម្ដងឲ្យបងប្អូនទាំងអស់គ្នាដែរហើយខ្ញុំធ្វើបាន ហើយខ្ញុំជឿថាបងប្អូនអោកគ្នានិងแฟนខ្ញុំក៏ធ្វើបានដូចគ្នាដែរសម្ប័យតែស្នេហាក៏ដូចដាក់វិន័យខ្លួនឯងឆ្លលាញ់គេតាមឆ្លលាញ់គេជួយតើក៏គេនឹងឆ្លលាញ់ដល់អ្នកគ្នាវិញដែរបើគេអត់ឆ្លលាញ់ដូរវិន័យនឹងចេញតើធ្វើអីមួយផ្សេងទៀតគឺបានដូចគ្នាគ្រប់យ៉ាងគឺតែតមានដំណោះស្រាយជួបអីដោះនឹងដាក់វិន័យតស៊ូទៅមុខជីវិតត្រូវតដារទៅមុខត្រូវតជោគជ័យហើយបើមិនជោគជ័យក៏វាល្អជាងមុនដែរ